ដល់ស្រុកយើងហើយបងប្អូនតើនរណាជាម្ចាស់រថយន្តមួយគ្រឿងនេះបងប្អូនទាំងដែររថយន្តនេះបើកលើគោក៏បានចុះទៅក្នុងទឹកក៏បានហើយសម្រាប់ម៉ូទ័រវិញប្រើរហូតដល់ទៅ4ឯណោះបើនិយាយពីកម្លាំងវិញអស់ស្ទះតែម្ដងហ្នឹងគឺ1197សេះហើយទម្ងន់វាគឺ 3.46 តោនហើយបើនិយាយពីរឿងតម្លៃនៅខ្មែរយើងវិញគឺ300,000ដុល្លារជាងបងប្អូនមកដល់ប្រទេសកម្ពុជាហើយបងប្អូនអរគុណរថយន្តផលិតអគ្គិសនីរបស់ចិនម៉ាក់យ៉ាងវ៉ាង U8 ផលិតដោយក្រុមហ៊ុន BYD របស់ប្រទេសចិនតម្លៃនៅលើទីផ្សារអន្តរជាតិ5-10,000 ដុល្លារដោយឡែកតម្លៃនៅប្រទេសកម្ពុជា300,000 ដុល្លារកុំឆ្ងល់ហេតុអីបានវាថ្លៃដោយសារតែពន្ធនៅប្រទេសកម្ពុជានឹងថ្លៃរបៀបគណនាពន្ធគេគិតវាទៅលើ horsepower កម្លាំងរបស់វាហើយនឹងឆ្នាំរបស់វាភាពថ្មីរបស់វាហើយនឹងតម្លៃរបស់វាដែរមកទៅរថយន្តនេះលក្ខណៈពិសេសរបស់វាគឺវាអាចប្រើជាអូបអបានអាចបើកចូលទឹកក៏បានដែរហើយមានទូនាទីដូចជាអូបដូចជាកណូតអីចឹងឆ្លងទឹកដល់អត់ព្រួយបារម្ភពីការទឹកចូលប្រេងម៉ាស៊ីនហើយធ្វើឲ្យវាលុតនៅកណ្ដាលថ្នល់ទេអញ្ចឹងល្អណាស់សម្រាប់ប្រទេសកម្ពុជាជាពិសេសនៅរដូវវស្សានេះដោយសារនៅតំបន់មួយចំនួននៃទីក្រុងភ្នំពេញហ្នឹងមានការលិចទឹកជាពិសេសនៅដូចជាស្ពានអាកាសតិចណូហ្នឹងពេលភ្លៀងផ្លូវកោមដីហ្នឹងអាចលិចទឹកយើងអាចឆ្លងកាត់បានដែរអញ្ចឹងរថយន្តនេះល្អមែនទែនប៉ុន្តែវាមានតម្លៃដល់ទៅ300,000 ដុល្លារឬក៏300,000 ដុល្លារឬក៏300,000 ដុល្លារពេលសារបរទេសភាសាអង់គ្លេសវាអត់មានលេខសែនលេខម៉ឺនវាមានតែលេខពាន់អញ្ចឹងវាប្រើពាក្យ300,000យើងប្រើ300,000ដូចឆ្កងវិញប្រើ300,000អញ្ចឹងបងប្អូនអរគុណ300,000 ដុល្លារឬក៏300,000 ដុល្លារវាលុយតិច300,000ទេ300,000លុយជាង300,000នោះអត់សូវលុយបាទ300,000 ដុល្លារមានន័យថាម៉េចសម្រាប់បងប្អូនអរគុណឬក៏អ្នកផ្សេងផ្សេងទៀតដែលមានលុយច្រើនច្រើនបាទសិនជាបងប្អូនអរគុណមានចំណូល300,000 ដុល្លារក្នុងមួយឆ្នាំយើងចាយ12ទៅប្រហែលជា25,000 ដុល្លារក្នុងមួយខែខ្ញុំឆ្លាញ់លេខនេះមែនទេចាយដាច់អត់មានសល់ទេមែនទេបងប្អូនអរគុណធ្វើការឬក៏រស់ស៊ីតែមួយឆ្នាំឯងអាចទិញរថយន្តនេះជិះនៅប្រទេសកម្ពុជាបានណាដោយឡែកសម្រាប់អ្នកមានដែរមានមធ្យមមានចំណូលប្រហែលជា30,000 ដុល្លារក្នុងមួយឆ្នាំឬក៏យើងចាយនឹង12ដូចគ្នាទៅប្រហែលជា2,500 ដុល្លារក្នុងមួយខែបងប្អូនអរគុណត្រូវធ្វើការឬក៏រស់ស៊ីចំនួន10ឆ្នាំទើបមានលទ្ធភាពទិញរថយន្តយ៉ាងវ៉ាង U8 នេះជិះនៅប្រទេសកម្ពុជាបានដោយឡែកសម្រាប់អ្នកដែលមានចំណូល3,000 ដុល្លារក្នុងមួយឆ្នាំចាយ12ទៅប្រហែលជា250 ដុល្លារក្នុងមួយខែបងប្អូនអរគុណត្រូវធ្វើការឬក៏រស់ស៊ីចំនួន100ឆ្នាំទើបមានលទ្ធភាពទិញរថយន្តម៉ាកយ៉ាងវ៉ាង U8 នេះជិះនៅប្រទេសកម្ពុជាបានតើបងប្អូនអរគុណត្រូវការរយៈពេលប្រហែលឆ្នាំដើម្បីទិញរថយន្តម៉ាកយ៉ាងវ៉ាង U8 នេះជិះនៅប្រទេសកម្ពុជា